ជាដំបូងសូមគោរពជំរាបសួរដល់បងប្អូនប្រិយមិត្តនិងសិក្សានុសិស្សទាំងអស់ដែលបាននឹងចាប់ផ្ដើមធ្វើការសិក្សាទាក់ទងទៅនឹងការប្រើប្រាស់កម្មវិធី Microsoft Word អញ្ចឹងថ្ងៃនេះខ្ញុំមានកម្មវិធី Microsoft Word មួយដែលទាក់ទងទៅនឹងមេរៀនការផ្លាស់ប្ដូរទំហំអក្សរនៅលើកម្មវិធី Microsoft Word បាទអញ្ចឹងដំបូងយើងត្រូវការបើកកម្មវិធី Microsoft Word របស់យើងសិនបាទបើកកម្មវិធីមកបាទបន្ទាប់មកយើងជ្រើសយកទំព័រថ្មីបាទ blank document មកបន្ទាប់មកទៀតយើងនឹងធ្វើការបង្ហាញទាក់ទងទៅនឹងទំហំអក្សរបាទអញ្ចឹងយើងត្រូវការទំហំអក្សរមួយដែលយើងចង់បានឧទាហរណ៍ថាខ្ញុំមានពាក្យមួយខ្ញុំដាក់ថាkingdom of Cambodia បាទ Kingdom of Cambodia អញ្ចឹងក្នុងនេះយើងចង់បានទំហំអក្សរមួយដែលតាមអ្វីដែលយើងចង់បានបាទអញ្ចឹងឧទាហរណ៍ថាអក្សរនេះគឺកន្លែងអក្សររបស់យើងនេះគឺយើងឃើញទំហំប៉ុណ្ណឹងទេបាទអញ្ចឹងដើម្បីយើងដឹងថាយើងគួរតែតម្លើងទំហំអក្សរនៅកន្លែងណាបានអញ្ចឹងទី1គឺយើងត្រូវ select អក្សររបស់យើងសិនបន្ទាប់មកទៀតយើងចូលទៅលើribbon របស់យើងបាទអញ្ចឹង tab នេះគឺជា tab ដែលជាជម្រើសជាច្រើនដែលយើងអាចប្រើប្រាស់នៅលើ Microsoft Word ប៉ុន្តែក្នុងនេះខ្ញុំចង់បង្ហាញថាយើងអាចចូលទៅក្នុង home tab បាទបន្ទាប់មកទៀតយើងមាន function នៅក្នុង home tab នេះបាទមានច្រើនបាទមាន clipboard មាន font មាន paragraph មាន style ហើយនឹងយើងមាន editing អញ្ចឹងក្នុងនេះយើងធ្វើការដំឡើងឬក៏បន្ថយនៃទំហំអក្សរអញ្ចឹងយើងឃើញថាអក្សររបស់យើងមានហើយបាទអញ្ចឹងអក្សរឬក៏អត្ថបទនេះយើងមានហើយបាទអញ្ចឹងឥឡូវយើងចង់បានទំហំអក្សរឲ្យកាន់តែធំទី1ដែលយើងងាយស្រួលនឹងស្វែងរកបាទទី1គឺយើងអាច select នៅលើអក្សររបស់យើងបាទចុច select ដែលយើងចុចមកឆ្វេង select មកហើយបន្ទាប់មកទៀតគឺយើងឃើញលេខនៅខាងលើនេះដែលគេហៅថា font size អញ្ចឹងក្នុងនេះគឺ font size បានន័យថាទីកន្លែងនៃទំហំអក្សរអញ្ចឹងបងប្អូនអាចចុចនៅលើសញ្ញាព្រួយពណ៌ខ្មៅនឹងមកហើយយើងនឹងឃើញលេខជាច្រើនដែលជាលេខនៃទំហំអក្សរបាទឧទាហរណ៍ដូចខ្ញុំបានយ៉ាងអល់នៅលើនឹងនៅលើទំហំលេខនីមួយៗអក្សររបស់យើងគឺបន្ថយទៅតាមអ្វីដែលយើងបានចង្អុលបង្ហាញបាទឧទាហរណ៍ថានេះទំហំ9យើងបាន9ទូចហើយឥឡូវចង់បានធំថាចង់បានទំហំប៉ុណ្ណាអញ្ចឹងឧទាហរណ៍ខ្ញុំចង់បាន36 48ឬក៏72បាទអញ្ចឹងវាកាន់តែធំអញ្ចឹងបានន័យថា font អក្សររបស់យើងគឺកាន់តែធំបាទបងប្អូនចង់បានទំហំប៉ុណ្ណាគឺបានប៉ុណ្ណឹងបាទនេះជាចំណុចទី1ទី2បងប្អូនអាចធ្វើការកែលេខនៅកន្លែងនេះគឺថាឧទាហរណ៍ថាបងប្អូនត្រូវការចង់បានលេខទំហំអក្សរហ្នឹងមក40ឧទាហរណ៍ថាចង់បានលេខ40អញ្ចឹងបងប្អូនអាចចុចលេខ40ចូលរួចហើយបងប្អូន enter ទៅបាទនេះគឺជាទំហំអក្សរទំហំ40បាទទំហំនៃអក្សររបស់យើងគឺទំហំ40បាទបន្ទាប់មកទៀតឥឡូវវាបានអក្សរធំហើយបាទអញ្ចឹងនៅពេលដែលយើងបានអក្សរហ្នឹងវាធំទៅហើយអញ្ចឹងយើងចង់បន្ថយទៅវិញបាទយើងគ្រាន់តែចូលទៅកន្លែងដដែលបងប្អូនអាចវាយលេខបញ្ចូលក៏បានប៉ុន្តែយើងមិនអាចប្រើលេខ40ទេគឺយើងអាចប្រើទៅ11 12ដើម្បីបន្ថយទំហំអក្សរបានបាទឬក៏បងប្អូនអាចចុចលើសញ្ញាព្រួយនេះកំណត់នៅលើ list នៃទំហំអក្សរហ្នឹងនៅលើនឹងបានតែម្ដងស្រេចបាទគ្រាន់តែចុចលើលេខណាមួយដែលបងប្អូនចង់បានមកទំហំមួយណាដែលចង់បានអញ្ចឹងបងប្អូនគ្រាន់តែคลิกឆ្វេងមកឆ្វេងលើវាមកបាទអក្សរហ្នឹងវានឹងផ្លាស់ប្ដូរទំហំនៅខ្លួនវាបាទប៉ុន្តែសូមបញ្ជាក់ប្រាប់ថាទីកន្លែងនេះគឺអក្សររបស់យើង
text របស់យើងគឺត្រូវតែមានការ selection បើអត់ select ទេគឺវាអត់ផ្លាស់ប្ដូរឲ្យទេបាទត្រង់ចំណុចហ្នឹងអញ្ចឹងឥឡូវខ្ញុំធ្វើការ select ហើយចំណុចទី1នេះខ្ញុំបាទសង្ឃឹមថាបងប្អូននឹងអាចយល់ហើយនឹងទាន់នៅអ្វីខ្ញុំបានបង្ហាញមិញមុនហ្នឹងបាទអញ្ចឹងបន្ទាប់ទី2ចំណុចទី2គឺក្នុងនេះគឺ font ដដែលបាទនៅកន្លែងនេះដដែលអញ្ចឹងបងប្អូនគ្រាន់តែឃើញអក្សរ2នេះបាទទី1អក្សរ A ហ្នឹងមានសញ្ញាព្រួញទូចទៅលើមួយអក្សរ A មួយនេះគឺមានសញ្ញាទូចទៅក្រោមមួយសញ្ញាព្រួញបាទតែរូបទី1នេះគឺយើងអាចនិយាយបានថា increase font size បាទ increase font size បានន័យថាយើងធ្វើការដំឡើងទំហំអក្សរអញ្ចឹងឧទាហរណ៍ថាបងប្អូនបាន select នៅអក្សរឬក៏អត្ថបទបងប្អូនរួចហើយអញ្ចឹងយើងគ្រាន់តែចុចនៅលើ increase font size នឹងមកចុចមួយវាឡើង1បាទបងប្អូនអាចមើលលេខនៅកន្លែងនេះក៏បានឧទាហរណ៍ខ្ញុំអញ្ចឹងឥឡូវបានទំហំ16ហើយឥឡូវចង់បានឲ្យកាន់តែធំអញ្ចឹងខ្ញុំអាចคลิกមើលឆ្វេងនៅលើអក្សរ increase តែម្ដងទៀតទៅចង់បានប្រមាណដងគឺវាកាន់តែធំទៅតាមនឹងបាទហើយលេខនៃទំហំអក្សរគឺវាផ្លាស់ប្ដូរអូតូម៉ាទិកតែម្ដងបាទជំហានបន្ទាប់គឺយើងចង់បានអក្សរនឹងតូចអញ្ចឹងបងប្អូននឹងឃើញអញ្ចឹងយើងឃើញថា increase រួចហើយបាទយើង increase ឲ្យធំហើយប៉ុន្តែយើងចង់បន្រួមឲ្យទូចមកវិញអញ្ចឹងបងប្អូនគ្រាន់តែចូលមកកន្លែងនេះដែលគេហៅថា decrease font size បាទអញ្ចឹងកន្លែងនេះគឺធ្វើឲ្យអក្សរឬក៏អត្ថបទរបស់យើងមានអក្សរកាន់តែតូចអញ្ចឹង font របស់យើងមានទំហំ24អញ្ចឹងយើងធ្វើការចុចនៅលើ decrease font size មកអញ្ចឹងវានឹងធ្វើការបន្ថយនៅទំហំបាទ24នៅសល់ត្រឹម20បាទយើងអាចបន្ថយតទៀតទៅបានយើងបន្ថយទៀតបានបាទរហូតដល់យើងបន្ថយតតែទូចរហូតដល់មើលមិនឃើញណាបាទអានោះជាចំណុចមួយបាទអញ្ចឹងឥឡូវទំហំហ្នឹងគឺ font 4បាទទូចបំផុតទូចហើយបាទយើងអាចបន្ថយដល់1បាទអញ្ចឹងមើលលេងឃើញហ្មងបាទអញ្ចឹងនឹងជាចំណុចយើងបន្ថយឲ្យកាន់តែធំបាទអញ្ចឹងយើងចង់បានទំហំតែធំមកវិញយើងជ្រើសនៅកន្លែងនេះក៏បានបាទដាក់20ទៅបាទជាទំហំអក្សរដែលយើងចង់បានបាទចំណុចទី3បាទជំហានទី3គឺយើងគ្រាន់តែធ្វើការផ្លាស់ប្ដូរនៅទំហំអក្សរប៉ុណ្ណោះបាទអញ្ចឹងឥឡូវខ្ញុំគ្រាន់តែចូលមកកន្លែងនឹងដដែលតែបងប្អូនគ្រាន់តែឃើញសញ្ញានឹងមួយបាទសញ្ញាហ្នឹងគឺគេហៅថា dialog box launcher អញ្ចឹងនៅក្នុងហ្នឹងគឺមាន function ផ្សេងជាច្រើនសម្រាប់កំណត់ស្រាប់តែម្ដងនៅក្នុងហ្នឹងបាទអញ្ចឹងយើងធ្វើការចុចទៅលើ dialog box មកតបមកទៀតបងប្អូននឹងឃើញពាក្យបាទឃើញតារាងមួយតារាងថ្មីមួយនេះគឺគេដាក់ថា font បាទអញ្ចឹង tab ខាងលើគេដាក់ font ហើយនឹង advance អញ្ចឹងបងប្អូនគ្រាន់តែយើងមើលតែ font របស់យើងមកបានហើយបាទអញ្ចឹង font របស់យើងឥឡូវយើងមើលមកខាងនេះគឺ20បាទក្នុងនេះគឺ font របស់យើងគឺ20ហើយចំណុចទី2គឺកន្លែង font បាទ body cs គឺទំហំ regular ធម្មតារបស់វាគឺ20អញ្ចឹងទំហំ20ហ្នឹងគឺបងប្អូនចង់ឲ្យបានធំជាងហ្នឹងឬក៏តូចជាងហ្នឹងអញ្ចឹងបងប្អូនមិនបាច់ខ្វល់ទេខាងលើហ្នឹងបាទអញ្ចឹងអានេះគឺជា font style ជា mode នៃអក្សរនេះគឺជាទំហំនៃអក្សរបាទអញ្ចឹងឧទាហរណ៍ថាបងប្អូនចង់បដូរទំហំអក្សរឲ្យកាន់តែធំអញ្ចឹងបងប្អូនអាចចូលមកកន្លែងcomplex script តទៅទៀតបងប្អូនមើលលេខថា size គឺទំហំបាទបងប្អូនអាចចុចលើនឹងមកគឺមានស្រាប់នៅក្នុងនឹងទៀតបាទអញ្ចឹងទំហំចំនួនលេខមានស្រាប់នៅលើនឹងបងប្អូនអាចប្រើសញ្ញាព្រួយនេះដើម្បីរំកិលមើលទំហំអក្សរបាទ scroll មើលទៅបាទចង់បានទំហំមួយណាអញ្ចឹងអក្សររបស់យើងគឺទំហំ20ឥឡូវខ្ញុំចង់បានរហូតដល់72អញ្ចឹងខ្ញុំចុចលើពាក្យ72លេខ72មកបាទរួចហើយយើងចុចអូខេ
បាទចុចអូខេយើងឃើញថាទំហំអក្សររបស់យើងគឺអត់ទៅណាទេអត់ផ្លាស់ប្ដូរទៅណាទេបាទហេតុអ្វីគឺយើងនៅខ្វះចំណុចមួយគឺយើងចូលទៅដដែលទៅហើយបងប្អូនអាចបដូរនៅកន្លែងនេះបងប្អូនជ្រើសយកទំហំបាទ72ដូចគ្នាបាទបងប្អូនអាចមើលកន្លែង preview ហ្នឹងបាទវាបង្ហាញឲ្យហើយយើងចុចអូខេទៅបាទអញ្ចឹងវាលោតឲ្យហើយបាទអញ្ចឹងនេះគឺជាចំណុចមួយដើម្បីបន្ថែមនិងបន្ថយនៅទំហំអក្សរសិនជាបងប្អូនចង់កំណត់ឲ្យវាតូចបងប្អូនអាចប្រើតាមវិធីនឹងក៏បានបាទបងប្អូនអាចបន្ថយនៅកន្លែងនេះមួយសិនហើយតបមកបងប្អូនបន្ថយនៅទីនេះមួយទៀតមកបាទធ្វើយ៉ាងណាគឺឲ្យទំហំវាដូចគ្នាបាទអញ្ចឹងបងប្អូនចុចអូខេមកបាទវានឹងធ្វើការបន្ថយទំហំអក្សរឲ្យបងប្អូនឯងបាទអញ្ចឹងសម្រាប់មេរៀនតាក់ទងទៅនឹងការប្រើប្រាស់របៀបនៃការប្រើប្រាស់font បាទបន្ថែមទំហំ font នៃអត្ថបទឬក៏អក្សររបស់យើងបាទអញ្ចឹងចំណុចហ្នឹងគឺខ្ញុំបានបង្ហាញចប់ហើយយើងគិតថាយើងចង់បានទំហំអក្សរឲ្យខុសប្លែកគ្នាជាច្រើនក៏យើងអាចធ្វើបានដែរឧទាហរណ៍ថាបងប្អូនចង់បានអក្សរមួយណាធំចង់ឲ្យមួយណាធំមួយណាតូចអញ្ចឹងបងប្អូនអាចធ្វើបានដូចគ្នាយើងគ្រាន់តែ select មកធ្វើការ select ឧទាហរណ៍ថាខ្ញុំ select យកអក្សរនេះឬក៏យើងថាយើង select យកពាក្យមួយនេះទៅចង់បានទំហំប៉ុណ្ណាយើងចុចទៅបាទយើងកំណត់វាទៅបាទវាអូតូនៅលើនឹងស្រេចបាទឬក៏បងប្អូនថាចង់ឲ្យអក្សរហ្នឹងបាទឲ្យវាទូចបងប្អូនចុចអាហ្នឹងក៏បានឬក៏បន្ថយនៅកន្លែងហ្នឹងក៏បានបាទអញ្ចឹងបានទាំងអស់ហើយចំណុចមួយទៀតឥឡូវនេះជាពាក្យឬក៏ clear ដែលយើងធ្វើការឧទាហរណ៍ប៉ុន្តែបើសិនជាយើងចង់បានអក្សរមួយដែលធំជាងគេបំផុតអក្សរមួយណាក៏បានដែរបាទអញ្ចឹងខ្ញុំធ្វើការ select ទៅលើអក្សរ O បាទអញ្ចឹងវាមាន shortcut មួយនៅខាងលើស្រាប់ប៉ុន្តែខ្ញុំអត់ប្រើទេខ្ញុំចង់ប្រើនៅខាងលើវិញអញ្ចឹងបងប្អូនគ្រាន់ចុចលើនឹងមកបាទចង្អុលអក្សរវានឹងផ្លាស់ប្ដូរបាទបងប្អូនបានឃើញហើយនេះពេលដែលខ្ញុំធ្វើការចង្អុលនៅតួអក្សរណាមួយចង្អុលតួលេខណាមួយអញ្ចឹងអក្សរហ្នឹងវាផ្លាស់ប្ដូរទៅខ្លួនវាបាទអញ្ចឹងឧទាហរណ៍ថាខ្ញុំប្រើចង់ផ្លាស់ប្ដូរអក្សរ D នេះឲ្យកាន់តែធំអញ្ចឹងខ្ញុំដាក់ធំបាទអក្សរ D នេះធំបាទខ្ញុំចង់ឲ្យទូចខ្ញុំអាចចុចនៅលើនេះបន្ថយម្ដងមួយប៉ុន្តែវាយូរពេកមែនទេអញ្ចឹងយើងអាចចូលមកកំណត់នៅលើនេះលឿនជាងបាទអាចបន្ថយវាមកដូចដើមវិញក៏បានបាទអញ្ចឹងអានេះគឺជាចំណុចនៃការ select អក្សរឲ្យធ្វើការដំឡើងទំហំបន្ថយទំហំមួយអក្សរក៏បានពីរអក្សរក៏បានឬក៏ជា clear ក៏បានបាទយើងអាចកំណត់ថាកន្លែងនេះចង់បានទំហំអក្សរប្រមាណអញ្ចឹងទាំងអក្សរទាំងអស់នេះចង់បានទំហំយើងចង់បានទំហំ36 42ចុច42មកបានតែម្ដងបាទឬក៏យើងចង់បានទំហំប៉ុណ្ណាដែលយើងស្រឡាញ់យើងអាចវាយលេខចូលថាដាក់លេខត្រឹមតែ35បាទបងប្អូនវាយលេខ35មកបងប្អូនធ្វើការចុច enter អញ្ចឹងអក្សរទំហំ35យើងបានប៉ុណ្ណឹងបាទអញ្ចឹងយើងទទួលបានប៉ុណ្ណឹងឥឡូវនេះបាទសូមអរគុណដល់បងប្អូនសិស្សានុសិស្សដែលធ្វើការសិក្សាទាក់ទងទៅនឹងកម្មវិធី Microsoft Word អញ្ចឹងថ្ងៃនេះខ្ញុំមានតែមេរៀនទាក់ទងទៅនឹងការផ្លាស់ប្ដូរនៃទំហំអក្សរបាទឥឡូវខ្ញុំនឹងធ្វើការបញ្ចប់នៅចំណុចនេះមួយគឺខ្ញុំសូមជ្រើសរើសយក font មួយដែលទូចវិញមកបាទតបមកទៀតសូមអរគុណដល់បងប្អូនប្រិយមិត្តនិងបងប្អូនសិស្សានុសិស្សអញ្ចឹងសង្ឃឹមថាបងប្អូននឹងបានយល់បានដឹងទាក់ទងទៅនឹងការប្រើប្រាស់
ចាំវិធី Microsoft Word ហើយនឹងការផ្លាស់ប្ដូរនៃទំហំអក្សរនៅក្នុងកម្មវិធី Word បាទជួបគ្នានៅវីដេអូក្រោយបាទសូមអរគុណសូមគោរពលា